ំរស៊ីកំពុងតែស្គោះទៅស្នាក់ការចាក់អង្រែចាបើថាមើលពីផ្ទះមិនឃើញទេយកកែវយឹតមើលហោះនេះអត់មានជួលទេណាបងប្អូនខ្មែរនេះគឺអត់មានជួលដោយលោកទេគឺថាមកចេញមកពីទឹកចិត្តតែម្ដង